ង់រៀបចំចងទង់ចិត្តថ្ងៃកឋិននឹងថ្ងៃអកអំបុកបុកសម្អាផ្លាស្ទិកយកមកដឹកទៅមកទៅលេផងអូតាព្រីងមកផ្ទះណាវិញប្រែកណាអូកាន់ត្បូងវត្តនេះមានប្រែកមក